ដែលទីប្ររព្ធពិធីប្រគល់និងទទួលវិញ្ញាបនបត្របញ្ជាក់ប្រព័ន្ធគ្រប់គ្រងគុណភាព ISO 9001:2008 កម្រិតជាតិនិងកម្រិតអន្តរជាតិ ការពីចុងសប្តាហ៍កន្លងទៅសាលាបែលធីបានប្ររព្ធពិធីប្រគល់និងទទួលវិញ្ញាបនបត្របញ្ជាក់ប្រព័ន្ធគ្រប់គ្រងគុណភាព ISO 9001:2008 កម្រិតជាតិទីវិទ្យាស្ថានស្តង់ដារកម្ពុជា នៅក្នុងកម្រិតអន្តរជាតិពីចក្រភពអង់គ្លេសនៅសាកលវិទ្យាល័យបែលធីអន្តរជាតិឯកឧត្តមលីឆេងអគ្គនាយកបែលធីគ្រុបនិងជាសាកលវិទ្យាធិការសាកលវិទ្យាល័យបែលធីអន្តរជាតិបានឲ្យដឹងថាបានបីសម្រេចឲ្យបាននៅបាវចនារបស់ខ្លួនគុណភាពប្រសិទ្ធភាពឧត្តមភាពសិលធម៌និងគុណធម៌បែលធីបានខិតខំអប់រំអនុវត្តតាមស្តង់ដាររបស់គណៈកម្មាធិការទទួលស្គាល់គុណភាពអប់រំនៃកម្ពុជា ACC និងអនុវត្តយ៉ាងម៉ឺងម៉ាត់តាមប្រព័ន្ធចា ស្តង់ដារគ្រប់គ្រងគុណភាព ISO 9001:2008 ចំនួន10ចំណុចដូចជាចាទី1ប្រព័ន្ធគ្រប់គ្រងឯកសារនិងការរក្សាទុកទី2ប្រព័ន្ធគ្រប់គ្រងការបណ្ដុះបណ្ដាលទី3ប្រព័ន្ធគ្រប់គ្រងការទិញទី4ប្រព័ន្ធគ្រប់គ្រងសេវាកម្មទី5ប្រព័ន្ធគ្រប់គ្រងភាពមិនអនុលោមទី6ប្រព័ន្ធគ្រប់គ្រងវិធាននិងការកែប្រែទី7ប្រព័ន្ធគ្រប់គ្រងវិធាននិងការបង្ការទី8ប្រព័ន្ធគ្រប់គ្រងសវនកម្មចាផ្ទៃក្នុង ទី9ប្រព័ន្ធគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធនិងសម្ភារៈរូបវន្តនិងទី10ប្រព័ន្ធគ្រប់គ្រងប្រតិបត្តិការក្នុងឱកាសនោះឯកឧត្តមច័ន្ទបូរិនប្រធានវិទ្យាស្ថានអង្គស្តង់ដារកម្ពុជានៃក្រសួងឧស្សាហកម្មនិងសិប្បកម្មបានលើកឡើងដែរថានៅពីចំណុចខ្លាំងរបស់បែលធីអប់រំដែលបានអនុវត្តយ៉ាងត្រឹមត្រូវតាមលក្ខខណ្ឌទាំង10ចំណុចនៃប្រព័ន្ធស្តង់ដារគ្រប់គ្រងគុណភាព ISO 9001:2008ដែលជាលក្ខខណ្ឌសម្រាប់វិដំឡៃលើស្តង់ដារកម្រិតជាតិរបស់វិទ្យាស្ថានអន្តរជាតិកម្ពុជា ដំណើរការពីចំណុចខ្លាំងទាំងអស់នេះហើយទៅវិទ្យាស្ថានរបស់យើងសម្រាប់បានផ្ដល់ជូននៅវិញ្ញាបនបត្របញ្ជាក់ប្រព័ន្ធគ្រប់គ្រងគុណភាព ISO 9001:2008កម្រិតជាតិជាលើកទី2ជូនដល់បែលធីបន្តទៀត ចំណែកលោក Christopher នាយកស្ថាប័នស្តង់ដារអន្តរជាតិ ACM Limited UK នៃចក្រភពអង់គ្លេសក៏បានលើកឡើងដែរថាពីការខិតខំប្រឹងប្រែងអនុវត្តរបស់បែលធីអប់រំបានបំពេញនៅគ្រប់លក្ខខណ្ឌនៃស្តង់ដារប្រព័ន្ធគ្រប់គ្រងគុណភាព ISO 9001:2008កម្រិតអន្តរជាតិដែលជាស្តង់ដារសម្រាប់វិដំឡៃនិងផ្ដល់ជូននៅវិញ្ញាបនបត្រសម្រាប់អង្គភាពឬស្ថាប័នទាំងឡាយណាដែលអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅគោលការណ៍អន្តរជាតិទាំងអស់នេះ ជាមួយគ្នាឯកឧត្តមសាស្ត្រសមីរដ្ឋលេខាធិការក្រសួងឧស្សាហកម្មនិងសិប្បកម្មបានពិភាក្សាកោសសរចំពោះសកលវិទ្យាល័យបែលធីនិងសាលាបែលធីដែលបានអនុវត្តយ៉ាងត្រឹមត្រូវតាមលក្ខខណ្ឌគ្រប់ចំនួននៃប្រព័ន្ធស្តង់ដារគ្រប់គ្រងគុណភាព ISO 9001:2008ដែលជាលក្ខខណ្ឌសម្រាប់វិដំឡៃលើស្តង់ដារកម្រិតជាតិរបស់វិទ្យាស្ថានអន្តរជាតិចាស់វិទ្យាស្ថានស្តង់ដារកម្ពុជា ឯកឧត្តមបន្តថាការទទួលបានវិញ្ញាបនបត្របញ្ជាក់ប្រព័ន្ធគ្រប់គ្រងគុណភាព ISO 9001:2008កម្រិតអន្តរជាតិនេះមិនមែនគ្រាន់តែជាមោទនភាពសម្រាប់បែលធីតែប៉ុណ្ណោះទេតែវាក៏ជាមោទនភាពសម្រាប់ប្រទេសកម្ពុជាទាំងមូលផងដែរ